ពូឌីជីបាប់កូនធៀវលោកអាដាអាជួយតាមបាននេះអាឌីជីចូលមកឯងចូលកែមួយតតតតបាស្កាំពេលនេះយើងតតជួយរបស់ឌីជីបាស្កាំសុំដាក់ទៅបាទគុកតាមទៅជីកាត់ទៅលោកអាដាមកទៅទៅមកI'm gonna make you mine.
Nah, kami